alone ហើយជាមួយនឹង lonely តើវាខុសគ្នាមិនវីដេអូមេរៀនមួយនេះមែនតើទៅគឺជាចម្លើយរបស់ខ្ញុំឆ្លើយវាម្ដងទៀតប៉ុន្តែឆ្លើយតាមរយៈវីដេអូមេរៀនខ្លីចឹងទៅដោយសារ alone ហើយជាមួយនឹង lonely នេះសិស្សក៏សួរខ្ញុំច្រើនហើយខ្ញុំច្រើនទៅប្រាប់គាត់ផ្ទាល់មាត់ដោយសារខ្ញុំបរៀនគាត់អញ្ចឹងឥឡូវនេះខ្ញុំថតជាវីដេអូមួយហ្មងទៅប្រាប់អ្នកទាំងអស់គ្នាថា alone ជាមួយនឹង lonely ហ្នឹងវាខុសគ្នាមិនហើយយើងប្រើកុំឲ្យខុសទៀតឥឡូវនេះខ្ញុំថតវីដេអូមេរៀនមួយហ្មងទៅប្រាប់អ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងដែរថា alone ជាមួយនឹង lonely វាខុសគ្នាមិនទេដើម្បីកុំឲ្យយើងប្រើវាខុសសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Ednich នៅក្នុងវីដេអូមេរៀនមួយនេះយើងនឹងពិនិត្យមើលពី alone ជាមួយនឹង lonely ប៉ុន្តែមុននឹងយើងពិនិត្យមើលវីដេអូមេរៀនរបស់យើងខ្ញុំក៏ចង់ប្រាប់អ្នកទាំងអស់គ្នាបន្តិចថាវីដេអូមេរៀនមួយនេះគឺជាវីដេអូមេរៀនមួយដែលយើងមាននៅលើ app Ednich online របស់សាលាភាសាអង់គ្លេស Ednich នៅទីនោះអ្នកទាំងអស់គ្នាមើលវីដេអូមេរៀនខ្លីយ៉ាងហើយអ្នកទាំងអស់គ្នាអាចធ្វើលំហាត់បានទៀតហើយក្រៅពីវីដេអូមេរៀនមួយនេះយើងមានវីដេអូមេរៀនរាប់ពាន់ទៀតដែលវីដេអូមេរៀនរបស់យើងនៅលើ app ហ្នឹងមានទាំងតាក់ទងជាមួយនឹង vocabulary grammar writing test IELTS test TOEFL លក្ខណៈហើយក្រៅពីហ្នឹងក៏យើងមានសកម្មភាពផ្សេងទៀតដែរដែលអ្នកទាំងអស់គ្នាអាចមើលវីដេអូមេរៀនហើយមានចម្ងល់អ្នកទាំងអស់គ្នាអាចសួរលោកគ្រូអ្នកគ្រូនៅលើ app Ednich online បានទៀតអ្នកទាំងអស់គ្នាក៏អាចប្រើប្រាស់ app Ednich online បានដែរចាប់អារម្មណ៍ចង់ប្រើប្រាស់ app Ednich online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 5567ឥឡូវនេះយើងចាប់ផ្ដើមមេរៀនរបស់យើងទាំងអស់គ្នាចេញមកភ្លាមនេះគឺយើងពិនិត្យមើលពី alone នៅទីនេះខ្ញុំដាក់វាថាជា adjective យើងត្រូវបែងចែកដោយសារពី alone ហ្នឹងយើងអាចប្រើជា adjective ផងយើងក៏អាចប្រើវាជា adverb បានដែរ She was alone when she heard the sad news គេថាគាត់ឬក៏នាងនៅម្នាក់ឯងនៅពេលដែលគាត់ឬក៏នាងទទួលបានដំណឹងដែលអត់ល្អហ្នឹង I was home alone when the doorbell rang ខ្ញុំនៅផ្ទះម្នាក់ឯងនៅពេលដែលទ្វារឬក៏កណ្ដឹងនៅទ្វារហ្នឹងរោឡើងចឹងនៅទីនេះយើងនិយាយថាម្នាក់ឯងណាអត់មាននរណាគេនៅជុំវិញយើងទេពាក្យ alone ហ្នឹងប្រើជា adjective គឺឈរនៅពីក្រោយដាក់វាក្រោយ verb to be អីចឹងទៅណាប៉ុន្តែយើងអាចដាក់វានៅពីមុខ noun បានទេយើងអាចនិយាយថា I am an alone person ទេគេអត់ប្រើ adjective ពាក្យ alone ហ្នឹងឈរនៅពីមុខ noun ទេខុសណាចឹងប្រើវាជា adjective ប៉ុន្តែឈរពីក្រោយ verb to be ឬក៏ linking verb អីចឹងអាហ្នឹងបានប៉ុន្តែបើឈរពីមុខ noun ខុសចឹង adjective មែនតែប្រយ័ត្នផងចំណុចមួយហ្នឹង alone មួយទៀតគឺជា alone adverb ចឹងប្រើវាដូច adverb ចឹងណា Did they travel alone or did they take the children with them តើពួកគេធ្វើដំណើរម្នាក់ឯងឬក៏ពួកគេយកកូនទៅជាមួយចឹងនៅទីនេះម្នាក់ឯងនេះមិនមែនចង់មានន័យថាមនុស្សម្នាក់ណាចង់មានន័យថាបើសិនជាពួកគេមាន2នាក់គឺទៅតែ2នាក់ហ្នឹងអត់មានកូនទេជាប់ជាមួយទៀតទេចឹងសំណួរនេះអាចសួរតាក់ទងជាមួយនឹងរឿងប្តីប្រពន្ធនេះចឹងទៅចឹងទៅដើរលេងតែខ្លួនឯងឬក៏ទៅដើរលេងមានកូនទៅជាមួយ Do you live alone តើអ្នកឯងរស់នៅម្នាក់ឯងមែនចឹងយើងប្រើពាក្យហ្នឹងណា alone ជាលក្ខណៈ adverb alone នេះបញ្ជាក់ន័យឲ្យ live alone ខាងលើនេះបញ្ជាក់ន័យឲ្យ travel ចឹងចាប់ alone ណាចូលទៅ lonely ម្ដងតើ lonely មានន័យថាម៉េចវិញនៅទីនេះគឺជា lonely ហើយ lonely អ្នកទាំងអស់គ្នាប្រយ័ត្នណាឃើញពី ly មែនតែទីច្រឡំថាវាជា adverb lonely គឺជា adjective ឯងអត់មាន adverb ទេ Without my friends in the class I felt quite lonely គេថាអត់មានមិត្តភ័ក្តិរបស់ខ្ញុំនៅក្នុងថ្នាក់រៀនណាខ្ញុំមានអារម្មណ៍មិនមានអារម្មណ៍ម្នាក់ឯងទេគឺមានអារម្មណ៍ឯកោអញ្ចឹង lonely គឺយើងយកទៅនិយាយអំពីអារម្មណ៍មិនមែននិយាយជាលក្ខណៈអត់មានមនុស្សនៅជុំវិញខ្លួនយើងគឺនិយាយអារម្មណ៍យើងអាចមានមនុស្សនៅជុំវិញខ្លួនយើងប៉ុន្តែយើងនៅតែមានអារម្មណ៍ឯកោអញ្ចឹងខុសពី alone ឃើញទេពេលខ្លះយើង alone ប៉ុន្តែអត់ឯកោទេអត់ lonely អញ្ចឹង lonely គឺជាអារម្មណ៍ណាដល់ពេល alone គឺនិយាយរឿង physical things មានមនុស្សនៅជុំវិញខ្លួនយើងអត់ឬក៏យើងម្នាក់ឯង It was a long and lonely journey គេថាការធ្វើដំណើរនោះគឺវាឯកោហើយវាចំណាយពេលយូរមកចំណុចទីនេះគឺ lonely ជា adjective lonely នេះគឺជា adjective ណាកុំច្រឡំថាវាជា noun ពីព្រោះ felt នេះគឺជា linking verb ទេចុងក្រោយគេគឺជាពាក្យ lonesome នេះតាមពិតដូចតែ lonely ដែរទេគ្រាន់តែគេប្រើនៅក្នុង American English
មានន័យថាឯកោ if they are away from home they get lonely គេថានៅពេលដែលពួកគេចេញឆ្ងាយពីផ្ទះពួកគេនឹងមានអារម្មណ៍ឯកោ អញ្ចឹងដូចតែគ្នាលុបលូនសាំនឹងចេញដាក់ lonely ទៅអត្ថន័យដូចតែគ្នាទេអញ្ចឹងចប់ហើយណាអ្នកទាំងអស់គ្នាមេរៀនរបស់យើងមានតែប៉ុណ្្នឹងណាបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ប្រើប្រាស់ app Edge online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67 អរគុណជំរាបលា